យប់មួយនារីម្នាក់កំពុងដើរតាមផ្លូវហើយនាងបានឃើញបុរសចាស់ម្នាក់មើលមិនឃើញកំពុងដើរជាមួយនាងគាត់មានបញ្ហាមួយគឺមិនអាចរកផ្លូវទៅផ្ទះបានហើយបានស្នើសុំឲ្យនាងជួយ សូមជួយយកលិខិតនេះទៅអាស័យដ្ឋាននេះផងបានទេ បុរសនោះបាននិយាយនាងជាមនុស្សចិត្តល្អក៏យល់ព្រមនាងទទួលយកលិខិតនោះហើយហើយមើលឃើញអាស័យដ្ឋាននោះសរសេរនៅខាងមុខនោះឯងបុរសម្នាក់នោះក៏បានដើរត្រឡប់ក្រោយតែនាងមើលទៅមិនស្រួលក៏បានងាកភ្នែកមើលទៅខាងក្រោយហើយក៏បានឃើញបុរសនោះមើលមិនឃើញទេប៉ុន្តែរត់យ៉ាងលឿនដូចជាមនុស្សមើលឃើញធម្មតាហើយនាងក៏បានមើលទៅដូចមានអ្វីខុសប្រក្រតីអារម្មណ៍សង្ស័យកាន់តែខ្លាំងឡើងហើយនាងសម្រេចចិត្តនាំលិខិតនេះទៅបង្ហាញអាជ្ញាធរនៅប៉ុស្តិ៍ប៉ូលីសជិតនោះប៉ូលីសបានទៅដល់អាសយដ្ឋាននោះបានរកឃើញថាវាជាកន្លែងលក់សាច់ហើយមានប្តីប្រពន្ធចាស់មួយគូជាម្ចាស់ហាងគ្រប់យ៉ាងមើលទៅដូចជាធម្មតារហូតដល់ពេលប៉ូលីសស្នើឲ្យបើកទូទឹកកកដ៏ធំមួយនៅខាងក្រោយហាងប្តីប្រពន្ធមួយគូនោះស្ងៀមស្ងាត់ភ្លាមហើយបដិសេធមិនចង់ឲ្យបើកទេប៉ូលីសបានដើរទៅបើកខ្លួនឯងខណៈពេលទូទឹកកកត្រូវបានបើកពួកគេបានឃើញទិដ្ឋភាពមួយយ៉ាងរន្ធត់គឺឃើញសាកសពមនុស្សជាច្រើនត្រូវបានចងព្យួរដូចជាកន្លែងលក់សាច់ជ្រូកសាច់គោក្នុងហាងធម្មតាអញ្ចឹងដែរប៉ូលីសទៅតែនឹកឃើញថាមានលិខិតច្រើនដែលសរសេរម្នាក់ផ្សេងទៀតបានយកមកឲ្យប៉ូលីសដែរតែមិនបានបើកមើលពួកគេបានបើកមើលវាយ៉ាងប្រុងប្រយ័ត្នខណៈពេលលិខិតនោះត្រូវបានបើកវាមានមួយឃ្លាដែលសរសេរដោយពាក្យប្លែកៗហើយក៏ឆ្កួតខ្លាំងមែនទែនដែលសរសេរថានេះជាអ្នកចុងក្រោយដែលខ្ញុំបញ្ជូនឲ្យអ្នកថ្ងៃនេះគ្រឿងក្តីខ្ញុំមានតែប៉ុណ្ណឹងហើយអ្នកនរគ្នាជួបខ្ញុំម្ដងទៀតនៅវីដេអូក្រោយ bye bye.